ញស្មងត្រង់ស្នេហាអូនប្រាប់ថាមិនស្ទៀវនិយាយចេញមកឡើងភ្លាវស្ដាប់ឮហើចង់ដួលដាច់ផ្ងើអូនក្បត់បងជ្រឹងប្រងខូចខិលព្រមត្រូវចិត្តជីវ៉ាឯបងវិញសុភាពរៀបសាអូនដៀលបងថាស្រែងងម្ដងប្រែកាយខ្លាយជាមនុស្សថ្មីរៀនធ្វើដូចអូនដែរសង្សារច្រើនបងចេះក្បត់គេគឺចេះក្បត់តាមស្រស់នួនល្អស្រាប់ថ្ងៃនេះឃើញអូនវល់វិញទាំងទឹកមុខស្រពោបងភ្ញាក់ផ្អើលពេលលេសំដីអូនមកសុំផ្ដើមស្នេហ៍ជាថ្មីមកផ្លូវណាអូនទៅផ្លូវណាវិញចោលឲ្យបងសុខក៏មិនអាចតទួលចោលណៃព្រមតែពេលនេះបងរវល់ក្បែរអ្នកថ្មីបងកំពុងជាប់ដៃមើលឯគេហើយចេះធ្វើព្រៀនគឺបងរៀនក្បត់តាមបងពីមុនខំស្មោះស្មួនអូនមកស្មោះបងវិញឡើយពេលនេះមកនេះដល់វិញបងម្ដងហើយសុំសួរតាមត្រាយតាឈឺទេមកឃើញតាអូនទៅផ្លូវណាវិញចោលឲ្យមកសុំទៅគឺមិនស្មាគំបងភ្លេចហើយភ្លេចអូនហើយមិនដូចមុនឡើយគ្មានថ្ងៃបកក្រោយស្នេហ៍អូនទេផ្ដើមប្រែកាយខ្លាយជាមនុស្សថ្មីរៀនធ្វើដូចអូនដែរសង្សារច្រើនបងចេះក្បត់គេគឺចេះក្បត់តាមស្រស់នួនល្អស្រាប់ថ្ងៃនេះឃើញអូនវល់វិញទាំងទឹកមុខស្រពោបងភ្ញាក់ផ្អើលពេលលេសំដីអូនមកសុំផ្ដើមស្នេហ៍ជាថ្មីមកផ្លូវណាអូនទៅផ្លូវណាវិញចោលឲ្យបងសុខក៏មិនអាចតទួលចោលណៃព្រមតែពេលនេះបងរវល់ក្បែរអ្នកមិញបងកំពុងជាប់ដៃមើលឯគេហើយចេះធ្វើព្រៀនគឺបងរៀនក្បត់តាមបងពីមុនខំស្មោះស្មួនអូនមកស្មោះបងវិញឡើយពេលនេះមកនេះដល់វិញបងម្ដងហើយសុំសួរតាមត្រាយតាឈឺទេមកឃើញណាអូនទៅផ្លូវណាវិញចោលឲ្យបងសុំទៅគឺមិនស្មាគំអូនទេបងភ្លេចហើយភ្លេចអូនហើយមិនដូចមុនឡើយមានថ្ងៃបកក្រោយស្នេហ៍អូនទេបងភ្លេចហើយភ្លេចអូនហើយមិនដូចមុនឡើយគ្មានថ្ងៃបកក្រោយស្នេហ៍អូនទេ
លិតកម្មសាស្ត្រាយើងខ្ញុំមានស្ទូឌីយោថតសម្លេងសម្រាប់ជួលក្នុងមួយបទតម្លៃត្រឹមតែ $9 តែប៉ុណ្ណោះទំនាក់ទំនងទូរស័ព្ទលេខ023 66 67 477 096 24 94 848 076 62 22 247សូមអរគុណលាញ់កថាទូធាដោយគេប្តីធ្វើកម្មកលីថ្មស៊ីម៉ង់